channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនិងព័ត៌មានកំសាន្តចេះតែឈ្មោះនារីស្រស់ស្អាតម្នាក់បង្ហោះរូបអង្គុយលើភ្លឺបរិសុទ្ធចំណាស់នៅទីសាធារណៈតាមពិតបរិសុទ្ធចំណាស់នោះគឺជាមានពាក្យចចាមអារម្មណ៍មួយកំពុងទូឡើងដោយតំណាក់តំណងនិងនារីវៀតណាមវ័យក្មេងដ៏ស្រស់ស្អាតម្នាក់ដែលសិក្សានៅសាកលវិទ្យាល័យ RMIT.BLBANK នៅទីក្រុងហូជីមិញមានទំនាក់ទំនងជាមួយបរិសុទ្ធចំណាស់ម្នាក់ប៉ុន្តែការពិតនោះមិនមែនដូចឆ្នោះឡើយនាងថៃថានងយិនដែលកើតឆ្នាំ1968និងមានដើមកំណើតនៅទីក្រុងដាណាងគឺជានារីដែលត្រូវគេស្គាល់ពីពេញបណ្ដាញសង្គម Facebook នៅក្នុងប្រទេសវៀតណាមនិងមានផលឡាវដល់ទៅ5000នាក់ជាងនាពេលថ្មីៗនេះនាងរូបស្រស់សោភីរូបនេះបានបង្ហោះរូបភាពអង្គុយលើភ្លើងនិងភាកកាត់បរិសុទ្ធចំណាស់ម្នាក់ដែលនាំឲ្យមានពាក្យចចាមអារម្មណ៍ថាបរិសុទ្ធចំណាស់ម្នាក់នេះគឺជាប្រុសកំណាន់របស់នាងហើយថារូបគេជួយចេញថ្លៃសិក្សាដល់នាងនៅសាកលវិទ្យាល័យដ៏ថ្លៃខាងលើ ដែលរឿងនេះបានបង្កផលប៉ះពាល់ដល់ជីវិតរបស់នាងថៃងុនយ៉ែនយ៉ាងខ្លាំងទោះយ៉ាងណាការពិតនោះគឺបរិសុទ្ធចំណាស់ម្នាក់នោះគឺជាឪពុករបស់នារីវ័យ16ឆ្នាំ15ឆ្នាំរូបនេះហើយនាងថែមទាំងបានបញ្ជាក់ថាឪពុករបស់នាងពិតជាស្រឡាញ់ខ្លួនហើយគ្រួសាររបស់នាងមានសមត្ថភាពចេញថ្លៃសិក្សា ដល់នាងនៅសាកលវិទ្យាល័យថ្លៃខាងលើសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនានិងវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា